បាទហ្នឹងហើយណាដូរតាមលោកក៏បានដែរញោមណាបាទហ្នឹងហើយឥឡូវទៅមិនកន្លែងទាំងអស់ហ្នឹងគឺអស់ហើយបច្ច័យរាយហ្នឹងណាញោមបាទគ្រូ5 5ឬក៏10 10អីចឹងទៅពេលនេះយើងទៅដាក់ចូលនងវិញចូលនងវិញបាទហ្នឹងហើយ ចូលដល់លោកបានទៅហើយមកទៅមិន អាមិនអាចមកវិញមិនអត់ទេលោកពេកទៅបាន ស្លាប់ព្រោះតាភាពមកទុកសេចក្តីសត្វណាអាចតាមខ្លាំងណាស់ស្លាប់ព្រោះតែស្បែករងនៅទូទាត់អ្នកក្រភិកច្រើនស្លាប់ព្រោះអត់លៀនចំណែកអ្នកមានខ្លះស្លាប់ព្រោះទ្រព្យបំណាច់នឹងក្រឲ្យល្អញាតរាប់បំណាច់មានទ្រព្យឲ្យជាប់សិលទានអនុមោទនា អ្នករៀនធម្មៈជាក់ចាំកងធរបាលីកម្រជនីយល់បានកំពីដីកាជ្រៅហួសការស្មានអធិធម្មការអត់អាមកបងវិជ្ជសាស្ត្រច្បាប់ឬតឡាការសេដ្ឋកិច្ចទីផ្សាររដ្ឋការផងវិចិត្រសិល្បៈចម្លាក់ចម្លងតែនិពន្ធផងរួមទាំងតន្ត្រីមានទាំងសំណង់ប្លង់អង្គសយើផ្នែកកុំព្យូទ័រវិទ្យាសាស្ត្រថ្មីមានទាំង លោកតិចមកយ៉ា គណិតជាមួយជីវៈផែនដីរួមទាំងវិស័យផ្នែកកសិកម្មផ្នែកគណនេយ្យមន្ត្រីយោធាការធនាគារពាណិជ្ជកម្មធុរកិច្ចចំនួនអាជីវកម្មវិជាណែនាំអនេកអនន្តវិជាក្នុងលោករកប្រើប្រាំបានតែមនុស្សសពប្រាំគ្រប់វ័យចំនួនតែសម្រាប់ចូលរៀនផ្ចិតផ្ចង់ជាខ្លាំងដើមទុំចិញ្ចឹមជីវិតវិជាទាំងនោះស្នើដោយធម្មៈទូគឺព្រះធម៌មានសូមអនុមោទនា ធុទទួលកម្មវិធីជូនលោកកវិយកោសលអាត្មាទៅបានណាបាទ បាទអីឆ្លៃឆ្លងគ្នា លោករាដូចក្របស្វាយចាំពីណាអញ្ចឹងសូមដើរដែរជូនបាទ បងឲ្យទៅពុទ្ធសាសនាស្វែងពេញសកលលោករួមឲ្យលោកទាំងមូលហុកដោយសន្តិភាពណាស់ទឹកសន្តិพลังសុខមានសេចក្តីសុខទៅឯណាក្រៅអំពីសេចក្តីខកឡើយសូមអនុមោទនាព្រោះឯងសុខមិនខុសឡើយពីពុទ្ធជាសិលជាស្ទេខ្នោជូនឲ្យតាមដល់ឋានឲ្យស្បើរួចទុកចាក់ទោសតែមានហើយនឹងបានអត់ត្រៃទុកទី ខ្ញុំសូមប្រាថ្នាដាក់បាយកោណាក្នុងបាតព្រះសង្ឃសូមបាននៃសុខនៃទុក្ខនៅបានសូមលើកទៅត្រង់ដល់ខ្លួនម្ចាស់ទានខ្ញុំរៀនដាក់បាតតាំងចិត្តឲ្យស្អាតលើកឡើងអធិដ្ឋាននឹកគុណព្រះពុទ្ធព្រះធម៌ រដ្ឋេទេវបញ្ហាណੰបៃជោសេវកតេកាលេរភិតពេវលោកណាំអេតាំងបច្ចវិធេកិច្ចេវិសោធេតិ។